ចា៎នេះខ្ញុំសូមគោរពអញ្ញាតជម្រាបសួរពុកម៉ែបងប្អូននៅតាមទាំងខ្ញុំស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះញញខ្ញុំនឹងលើកយកអត្ថបទចា៎ញាក់សាច់ស្វាមីអង្គីបានជូនកាដូនាឡិកាដៃដាំពេជ្រក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនដែលមានតម្លៃរហូតទៅដល់ចា៎រហូតទៅដល់ប្រហែលតែពុកម៉ែបងប្អូនចាំចូលទស្សនាជាមួយនឹងញញខ្ញុំតាមមនុស្សចូលអត្តបទក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងនិង Share ដើម្បីទទួលបានអត្តបទថ្មីៗបន្ថែមទៀតចា៎អ្នកនាង NG គឺជាតារាចម្រៀងដ៏ល្បីឈ្មោះបោះសម្លេងមួយរូបនៅក្នុងប្រទេសកម្ពុជាប៉ុន្មានរយៈពេលចុងក្រោយនេះតារាស្រីរូបនេះហាក់បីដូចជាស្ងាត់នៅក្នុងវិស័យសិល្បៈបន្ទាប់ពីបានរៀបការរួចមកក៏ប៉ុន្មានជីវិតចា៎ក៏ប៉ុន្មានជីវិតឯកជនរបស់អ្នកនាងអានជីក៏ពិតជាធ្វើឲ្យទស្សនិកជនហើយនិងអ្នកត្រមត្រមិនចេះចិត្តណាយនោះទេដែលរួចច្រណែននឹងនាងផងដែរតារាចម្រៀងស្រីរូបនេះចាតារាចម្រៀងស្រីរូបនេះអ្នកនាងអានជីនៅពេលនេះគឺកំពុងតែមានសំណាងខ្លាំងណាស់ក្នុងការរស់នៅនិងឆាកជីវិតគ្រួសាររបស់អ្នកនាងដែលមានសុភមង្គលមិនធម្មតាជាមួយនឹងស្វាមីដោយឡែកតារាចម្រៀងស្រីរូបនេះក៏បានបង្ហាញពីជីវិតជាកូនប្រសាស្រីដែលសំណាងជាងគេដែលសាមានម្ដាយក្មេងចិត្តល្អមានក្តីមេត្តានិងស្រឡាញ់នាងដូចជាកូនបង្កើតយ៉ាងណាមិញនៅមុនថ្ងៃចូលឆ្នាំចិនស្វាមីរបស់តារាចម្រៀងស្រីរូបនេះបានជូនកាដូអាំងប៉ាវចាមានតម្លៃដែលជានាឡិកាដៃពណ៌ក្រហមយ៉ាងស្រស់ស្អាតដាំពេជ្រភ្លឺផ្លេកភ្លឺផ្លេកចែងចាំងតែម្ដងជាមួយនឹងកាដូនាឡិកាដៃដាំពេជ្រមួយនេះត្រូវបានគេដឹងថាមានតម្លៃទៅរហូតទៅដល់7,000ដុល្លារឯណោះគួរបញ្ជាក់ផងដែរថានេះមិនមែនជាលើកទី1នោះទេដែលអ្នកនាង NG ទទួលបានការ surprise ចាកាដូដែលមានតម្លៃទៅក្នុងនៅក្នុងវិធីពិសេសពិសេសបែបនេះពីសំណាក់ស្វាមីរបស់អ្នកនាងនោះទេហើយយើងក៏មិនទាន់ដឹងដែរថាជីវិតគូមួយនេះពេលណាទៅសម្រេចយកចិត្តទុកដាក់ចាយកកូនមកប្រឡែងលេងនឹងគេនោះទេចាអត្តបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនចាសូមអរគុណសូមជម្រាបលាចា